បន្ទុំនឹងតើវត្តបន្ទុំនឹងបកប្រែមកថាម៉េចសូមនិមន្តបកប្រែបកមកឲ្យញោមអនុថែហើយថាអាត្មាតឹងរងចាំអត់តឹងទេអនុថែអើយឥឡូវសួរឈ្មោះវត្តបន្ទុំទៅហ្មងញោមបន្ទុំបន្ទុំហ្នឹងបើយើងប្រែមកថាផ្កាឈូកនឹងឯងអាហ្នឹងជាភាសាបាលីណាបតុមៈបតុមៈហ្នឹងគឺបតុមបតុមហ្នឹងអញ្ចឹងវត្តបតុមប្រែមកថាវត្តផ្កាឈូកត្រូវឲ្យខុសសូមនិមន្តជ្រាបព្រោះតែវត្តបតុមវត្តផ្កាឈូកអញ្ចឹងទេក៏មិនដឹងបានជាគេនិយមតែផ្កាឈូកមែនហើយចុះបើមើលក្នុងវត្តបតុមទៅវាសិតតែកត់ថ្មកត់អីធម្មតាមិនក៏វត្តបតុមហ្នឹងដាក់ឈ្មោះថាជាវត្តផ្កាឈូកទៅវិញសូមនិមន្តប្រាប់បើញោមវាកើតមិនតាន់ដែរណាទឹកនឹងមកនៅវត្តបន្ទុំនឹងឆ្នាំ2005បាន9ឆ្នាំហើយឥឡូវនឹងសួរទៀតកើតមិនតាន់ដែរនឹងទីសួរណាស់ណាហើយក្នុងវត្តហ្នឹងលោកសិទ្ធកុតសិទ្ធសាលាមិនគេដាក់វត្តបន្ទុំកលោពីមុនមកហ្នឹងគឺលោកតាមហ្នឹងគេដាំផ្កាឈូកទេដឹងឯអនុថែខ្ញុំកណាមិនដឹងដែរបើអនុថែដឹងជួយប្រាប់ផងមកមើលអាពាកថាក្រែងលោក្រែងលោហ្នឹងអានឹងស្តាយតលស្តាយតលថាតលទៅវាអន់ពេកថាក្រែងលោអញ្ចឹងក្រែងលោពីមុនមកវាដាំផ្កាឈូកហើយចុះថាវត្តបន្ទុំហ្នឹងក្រែងថាផ្កាឈូកវាមិនសូវល្អដូចផ្កាកលាបទេអញ្ចឹងមិនគួរមិនដាក់វត្តកលាបទៅវិញដាក់វត្តបន្ទុំហ្នឹងប្រែថាផ្កាឈូកតាមពិតទៅវាផ្កាឈូកមែនពីដើមឡើយគេហៅថាវត្តខ្ពបតយ៉ងពីព្រោះដីតំណាងជាដីខ្ពបរបស់តយ៉ងហើយតយ៉ងក៏ដាំឈូកពីដើមឡើយមកពីមុខវត្តយើងនឹងស្រះឈូកប៉ុណ្ណាណៃយោអាត្មាក៏មកមិនទាន់ដែរតាមឯកសារមកនឹងតយ៉ងនឹងគាត់ម្ចាស់ដីនឹងគេហៅវត្តខ្ពបតយ៉ងដែលគាត់ដាំឈូកបានជាវត្តនឹងវាคล้ายពីវត្តខ្ពបតយ៉ងកន្លែងដាំឈូកតយ៉ងដាំឈូកនឹងវាជាមកវត្តបន្ទុំព្រោះកន្លែងនឹងវាសបោផ្កាឈូកទោះបីឥឡូវមិនសូវសបោក៏វាពីដើមសបោដែរប៉ុន្តែញោមញាតពុទ្ធបរិស័ទផឹកមិញហ្នឹងសិតតែថ្វាយផ្កាឈូកមកកណោខណៈនៅតែមានអញ្ចឹងដែរអញ្ចឹងបានជាគេនិយមថ្វាយផ្កាឈូកវាអញ្ចឹងរឿងផ្កាឈូកតាក់តងអីជាមួយពុទ្ធសាសនាមានបងប្អូននិស្សិតសួរអាត្មាដែរចុះផ្កាឈូកនឹងមានតាក់តងអីជាមួយពុទ្ធសាសនាបានព្រះអង្គគង់ទៅលើផ្កាឈូកផ្កាឈូកជាផ្កាដោះចេញពីភពប្រភេទណាក៏ដោយរក្សាពណ៌រក្សាក្លិននៅដដែលទោះបីលបាត់ខាងក្រោមនឹងធំក្លិនមហិសតបប៉ុណ្ណាក៏ផ្កាឈូកនឹងចេញមកនៅតែក្អោបហើយភួកខាងក្រោមនឹងវាក៏ខ្វក់ឬក៏ភួកក្អោបក៏ចេញមកក្អោបទឹកនឹងថ្លាក៏ផ្កាឈូកក្អោបទឹកល្អក់ក៏ផ្កាឈូកក្អោបអញ្ចឹងទឹកភួកប្រភេទណាក៏ឈូកនៅតែងើបផុតទឹកនៅតែល្អជានិច្ចនេះជាប្រស្នាមួយមានន័យថាព្រះពុទ្ធសាសនាគឺជាសាសនាមួយបំបែកការប្រកាន់តកូលនៅប្រទេសឥណ្ឌាពីសម័យដើមគឺមានប្រកាន់តកូលសក្យៈតកូលខត្តយៈតកូលព្រាហ្មណៈតកូលហើយនឹងតកូលអ្នកវេស្សៈតកូលពួកអ្នកតកូលអន្តថាទៀតគេមិនឲ្យយកគ្នាជាគូសកគេប្រកាន់វណ្ណៈពុទ្ធសាសនាមិនប្រកាន់វណ្ណៈដោយផ្កាឈូកមិនប្រកាន់ភូកទឹកថ្លាក៏ផ្កាឈូកអញ្ចឹងទឹកល្អក៏ផ្កាឈូកអញ្ចឹងភក់អាក្រក់ក៏ផ្កាឈូកអញ្ចឹងមានន័យថាឲ្យតែងើបផុតពីភក់នឹងមកល្អទាំងអស់អ្នកឯងចេញពីតកូលណាក៏ដោយចេញពីតកូលចោក៏ដោយតកូលបណ្ឌិតក៏ដោយតកូលជាងក៏ដោយតកូលអ្នកប្រាជ្ញតកូលអ្នកចេះក៏ដោយមកបួសរៀនក្នុងពុទ្ធសាសនាកាន់សិល5សិល8ល្អទាំងអស់គ្នាអត់ប្រកាន់វណ្ណៈអញ្ចឹងផ្កាឈូកដូចវត្តបតុមហ្នឹងក៏ជាកន្លែងមាននិមិត្តរូបដូចផ្កាឈូកអញ្ចឹងដែរសម្ដេចព្រះមហាសុមេធាធិបតីប្រសង្ឃនិយុព្រមទាំងព្រះមេគុណរាជធានីភ្នំពេញព្រះគ្រូព្រះសម្ដេចបច្ចៈអធិការព្រះគ្រូសោតឆ្វេងស្ដាំនឹងការកៈសង្ឃបានទទួលប្រសង្ឃដោយមិនប្រកាន់ខេត្តមិនប្រកាន់ស្រុកភូមិមិនប្រកាន់បព្វពួកមិនថាអេលោកនេះខេត្តព្រៃវែងលោកនោះកំពង់ចាមលោកនេះកំពង់ឆ្នាំងអត់ទេខេត្តណាក៏ដោយឲ្យតកូនខ្មែរឲ្យតអ្នកបួសឲ្យតអ្នកកាន់សាសនាចូលមកកន្លែងហ្នឹងគឺរៀនសូត្រគោរពបប្រតិបត្តិដូចគ្នាទាំងអស់មិនឲ្យប្រកាន់គ្នានឹងហើយជានិមិត្តរូបផ្កាឈូកមួយផ្កាឈូកនឹងមួយទៀតញោមបេះផ្កាឈូកហើយជ្រលក់ទៅក្នុងទឹកញោមលើកឡើងឃើញទៅទឹកផ្កាឈូកឬអត់អត់ទៅទឹកទេ
ព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងគង់លើផ្កាឈូកមានន័យថាព្រះអង្គមិនជាប់ជំពាក់ទៅដោយកិលេសទាំងឡាយទាំងពួងទៀតទេទោះបីលោកធម៌មានលៀបអត់លៀបមានយោអត់យោនិន្ទាតសារសកទុកព្រះអង្គមិនជាប់ជំពាក់ជាមួយនឹងកិលេសជាមួយនឹងលោកធម៌ទៀតឡើយដោយផ្កាឈូកដែលមិនជាប់ជំពាក់វៈវិនជាមួយនឹងផុកព្រះអង្គតែងប្រៀបធៀបផ្កាឈូកដូចជាមនុស្សយើងនឹងទៅផ្កាឈូក4ប្រភេទមួយប្រភេទនោះគេហៅថាអុខដេតាញូផ្កាឈូកនឹងរីកតែថ្ងៃរះរីកភ្លាមយាយតាខ្លះយល់ធម៌មកស្រាប់ខ្លះឮទៅលោកទេជាប់យល់កាន់តែច្បាស់ត្មងហើយបើជានន់ព្រះសម្ដែងធម៌ផ្លែតមួយទៀតទៅគេហៅថាវិបច្ចតាញូបកុលអានឹងថ្ងៃហ្នឹងមិនទាន់យល់ទេតស្អែកដូចផ្កាឈូកហ្នឹងថ្ងៃហ្នឹងមិនរីករីកស្អែកអញ្ចឹងគេប្រៀបមកមនុស្សយើងស្ដាប់ធម៌ថ្ងៃហ្នឹងមិនទាន់យល់ស្អែកស្ដាប់ទៀតយល់ឡើយហ៎ហើយមួយទៀតនៃយបកុលស្ដាប់ស្អែកក៏មិនយល់ដែរស្ដាប់ខានស្អែកស្ដាប់ញយញយយល់អញ្ចឹងផ្កាឈូកហ្នឹងថ្ងៃហ្នឹងមិនរីកស្អែកមិនរីកទេថ្ងៃក្រោយបានរីកដូចគ្នាហើយមួយទៀតបត្យបរមៈបកុលផ្កាឈូកហ្នឹងមិនរីកទេដាំក្បាលចោះទៅហើយនឹងដើកនឹងត្រីខំស៊ីបញ្ញាយដែរខ្លាចជាចំណៃត្រីនឹងដើកមានន័យថាបកុលម្នាក់ទៀតធរក៏មិនស្ដាប់បុណ្យក៏មិនធ្វើវត្តវាក៏មិនចូលមិនគោរពប្រសង់មិនរៀនធរវិលទៅមច្ឆាតតិវិលទៅខុសកែលែងបានហើយអត់មានថ្ងៃរីកមកវិញទេវិលត្រឡប់អានឹងប្រៀបធៀបទៅនឹងផ្កាឈូកដែរផ្កាឈូកនេះមានអត្តន័យដ៏ច្រើនយ៉ាងអញ្ចឹងបានជាពុទ្ធសាសនានឹងជាសាសនានឹងភ្ជាប់ជាមួយនឹងផ្កាឈូកគឺការមិនប្រកាន់វណ្ណៈមិនប្រកាន់ជាតិសាសន៍ជាដើមសូមនិមន្តជ្រាបសាធុអបគុណណាអនុថែដែលមានធៀមខ្លាចង្ការខ្លីចង្គង់ដូចសេកភ្នែកមន់ប្រៃដំណើរដំរីសំដីល្អឆ្លោយធေါ်មកព្រោះកបោះកបាយអនុថែបើឆ្លាតអញ្ចឹងទេខ្ញុំបករណាសូមប្រគិនពោបារមីវត្តបទុមវតីសូមឲ្យថែរសាការពីអនុថែកុំឲ្យសឹកឲ្យសោសូមឲ្យនៅភ្នោះបួសអញ្ចឹងរហូតតរតចាស់ព្រឹកចាស់ប្រេងឥឡូវខ្ញុំកណាឆ្ងល់ទៀតហើយអនុថែឬផ្កាឈូកនឹងជ្រះច្រឡះច្បាស់ក្នុងចិត្តហើយប៉ុន្តែឆ្ងល់រឿងផ្កាប្រាក់ឬក៏យើងហៅថាផ្កាហិរញ្ញវត្ថុយើងយកជាប្រាក់ឬក៏របស់របរនឹងឯងមកធ្វើជាផ្កាដើម្បីកសាងតើផ្កាប្រាក់នេះមានតាំងពីពេលណាដែរអនុថែសូមអរិទ្ធនីឆ្លើយបើយើងគិតទៅថាមានត្រឹមតែពីគេធ្វើមកហ្នឹងឯងប្រគុណម្ចាស់ថាអាត្មាហ្នឹងធ្ងន់ខ្លាតាមពិតខុសទៅទេធ្ងន់អាត្មាធ្ងន់មនុស្សហើយជាការខ្លីជាកងសេកភ្នែកមន់ប្រេងជាកងក៏មិនមែនសេកភ្នែកក៏មិនមែនមន់ប្រេងដែរភ្នែកមនុស្សជាកងមនុស្សបើមិនជឿមកស្ទាបមើលចុះអត់ភ្នែកមន់ប្រេងអត់ជាកងមន់សេកអីទេប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទស្ដាប់ពធរនឹងមិនដឹងថាអង្គុយតទៅទៀតបានប្រមាណណាបានយូរហ៎មែនក៏អីអាត្មានឹកឃើញបារម្ភថាខ្លួនអាត្មាក្មេងផងក៏ចេះចុកដៃចុកជើងហើយចំណងយាយតាចាស់ចាស់ប្រហែលជាចុកដៃចុកជើងហើយបុរាណគេថាសារិកាចូលដេកសេកចូលទនំឃុំចូលបកងយាយតាតំណងជាចុកជើងពីខោកសង់យើងក៏ប្រហែលជាចុកចកេះចុកចកុងហើយអញ្ចឹងទៅបើសិនជាមានតាមស្រុកស្រែដូចគេចង់រំវងម្លេះគេកំពុងតែស្រឿជាកេះហើយបើលោកពេះក៏តែប្រឆេះម្ប្រមប្រឈប់ក៏អត់កើតហើយម្យ៉ាងញោមញាតស្ដាប់ធម៌នឹងស្ដាប់ដោយគោរពបានបន់ហើយលើកដៃសំពះនឹងបានបន់ហើយប៉ិនបើរួយដៃដាក់ចុះខ្លះទៅណាញោមអត់អីទេបើរួយដៃដាក់ចុះនោះក៏មកតែចិត្តប្រមាថចុកដៃចុកជើងព្រែព្រួលមកសរៃញោមអង្គុយតាមស្រួលក៏វងថ្ងៃក្រោយគេហៅទៅស្ដាប់ធម៌តិចឡើងទៅហើយថេកថ្ងៃមុនលោកទេតំមចុកចុកដៃចុកងាប់ចារឿងចុកដៃខានស្ដាប់ធေါ်ថ្ងៃក្រោយហើយចឹងអត់អីទេណាញោមត្រូវប្រែប្រួលអីតាមស្រួលហើយបើពិសាទឹកពិសាភេសជ្ជៈអីច្រើនអីចង់តវ៉ាអីទៅសៀចេញទៅរកកន្លែងដោះស្រាយប៉ិនអាចចូលមកវិញបានចូលផងចេញមួយបាត់ពីរបាត់អាត្មាវល់ហើយអីចេះពីដើមឡើយមកគេធ្វើតែផ្កាមែនទេតែតសម័យមួយនៅប្រទេសសេរីលង្កាជំនាន់បតុមមថាញោមហើយអគ្គមហេសីស្ដេចកើតជំងឺចម្លែកអីគេនោះមិនដឹងជំងឺអីទេព្យាបាលមិនជាសោះរោគពេទ្យនេះក៏មិនជារោគពេទ្យនោះក៏មិនជាស្រាប់តែលេចលឺតំណឹងថាអេជំងឺនឹងមានលោកមួយអង្គនៅវត្តយើងកើតអញ្ចឹងហើយឥឡូវលោកជាមិនដឹងថាលោកបានឆ្នាំអីឆាន់នេះបើអញ្ចឹងមើលទៅសួរលោកមើលឲ្យអាម៉ាតទៅសួរលោកអាមាតនោះមកដល់ក៏សួរលោកថាវិគុណម្ចាស់
การประองมาจ้าองนุกาจงือจังตาประธนามไอ้บานเชียลูกนั้นมันปรับตรองเลยพี่ปู่แต่ปรับตรองแต่วัวกิธาไอ้อุทาไอ้ครูธนามไอ้จังนะจังก็ลูกกรบตามวินัยลูกทวีจิตสัวคณีลูกเมื่อบุษสาวการลูกมาจ้าองนั้นลูกกาจงือนั้นตาเกบานธนามไอ้เชียบ้างโอ้ยลูกกิปรับแต่ธนามดำนี่มวยดำนี่มวยกัดดัดดำตึกเจ๊เจ๊เจ๊อามาติงกุยสับนั่งกิจามเรือทั้งออกคนในจังทวายกรมตลอดตัวเว้นแต่เพื่อตามนั่งเตะแกะมาให้ใส่สดายนั่งชี้ไปจึงงือมอสอาพลังโยมาหนึ่งคนนะอันชี้ดอยซาปคนมาจากอ่องนั่งหอยกาตัวซัวทนามลกกลกปรับดอยปัญญาฉลาดอะไรอันกลัวแต่เพื่อไว้มาย่าตอบสนองสองคนลกกันหายปากตัวปะเกินโลกถ้าหายปากตัวปะเกินโลกดอลเมนปากไอเลงหับมีมวยដាក់ត្រៃជប៉ុននៅក្នុងនឹងដាក់លុយ1000កហបណៈហែយកទៅហែហឹបមាសដាក់ត្រៃជប៉ុនដាក់លុយទៅឲ្យថាផ្កាទៅដល់វេថ្វាយភិក្ខុសង្ឃជាផ្កាទៀតពកផពោជាងករោថាបបិនលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់ទទួលនៅការធ្វើបូជាផ្ការបស់ខ្ញុំករណាហើយទៅវេថាផ្កាប៉ិនផលិតមើលទៅវាអត់ផ្កាសោះលោកបាក់មើលទៅលោកឃើញជាលុយទេហើយមិនក៏ថាផ្កាបើអញ្ចឹងទៅលោកថាបើអញ្ចឹងចង់ឲ្យនាងនឹងបានបុណ្យឲ្យកាន់តែធំទៅទៀតបើថ្វាយផ្កាតើវាផ្កាស្វិតស្ពូនទៅវាអស់បានបុណ្យអញ្ចឹងបើយកលុយនឹងធ្វើអីឲ្យកើតទៅតម្រាំតើអស់មកជាតិលុយនឹងនាងនឹងបានបុណ្យរហូតអញ្ចឹងធ្វើមកចេះក៏យកលុយនឹងមកឆ្នៃកសាងជាពុទ្ធរូបកសាងជាសេនាសនៈទៀនផ្សេងផ្សេងអញ្ចឹងទៅអារបស់នឹងវាមានរយៈពេលវែងឆ្ងាយយូរជាងផ្កាទៀតអញ្ចឹងចិត្តនាងបូជាបានបនប្រហែលផ្កាហើយប៉ុន្តែដល់តែអាផ្កានឹងវាឆ្នៃចេញជាសេនាសនៈបានបនកាន់តែខ្លាំងបានយូរទៀតបានគេឃើញថាអូលោកដឹកនាំនឹងឆ្លាតនឹងមហាបតុមចាប់ពីពេលនឹងមកបានមានថាអូផ្កានឹងគឺឆ្លាតមែនហើយបច្ច័យនឹងធ្វើជាផ្កាអញ្ចឹងទៅដើម្បីបានសម្រេចប្រយោជន៍យកទៅកសាងនេះនោះទៅវាបានអានិសង្ឃច្រើនក៏បានចេញជាប្រវត្តិផ្កាប្រាក់ឬរូបិយវត្ថុនឹងត្រឹមនឹងមកឬហៅថាផ្កាហិរញ្ញវត្ថុនឹងចាប់ផ្ដើមពីត្រឹមមហាបតុមនឹងមកទល់សពថ្ងៃសម័យថ្ងៃនេះឯងសូមនិមន្តទទួលបដិសនឹងសុទទួលហើយអនុថែអញ្ចឹងបានជាយើងសពថ្ងៃនឹងរួបរួមសាមគ្គីគ្នាធ្វើណាញោមដោយសារមានរឿងរ៉ាវតាមផ្ទៃនៃពុទ្ធសាសនាដោយអនុថែបានអធិប្បាយស្រាយមកអញ្ចឹងបន់ផ្កានឹងគឺជាការរួបរួមសាមគ្គីគ្នាបើសិនជាធ្វើតែឯងក៏មិនកើតដែរអញ្ចឹងតើតើយើងរួបរួមគ្នាអញ្ចឹងទៅបានធ្វើឲ្យកម្មវិធីបន់នឹងកាន់តែឧឡារឹកក៏គ្រឹកក៏ក្រែងឡើងឥឡូវអនុថែនឹងបញ្ចូលទឹកបន្ថែមហើយពីព្រោះយូរហើយរៀងស្ងួតបើសិនជាម៉ាស៊ីនហុយផ្សែងញោមឥឡូវហ្នឹងអនុថែប៉ិតមនុស្សមិនហុយទេប៉ុន្តែអស់កម្លាំងស្ងួតកបញ្ចូលទឹកហើយអនុថែបញ្ចូលទឹកឲ្យហើយតិចទៀតខ្ញុំកណាសួរទៅទៀតហើយឥឡូវញាតញោមក៏បានជ្រាបច្បាស់នៅធរដែលអនុថែសំដែងហើយអញ្ចឹងជាបន្តខ្ញុំកណាឆ្ងល់ចេះអនុថែគេថាបនផ្កាហ្នឹងជាបនសាមគ្គីអញ្ចឹងចង់សួរពាក្យថាសាមគ្គីសាមគ្គីហ្នឹងតើប្រែថាម៉េចដែរសូមរតនីប្រែបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនពាក្យថាសាមគ្គីមិនមែនប្រែថាស៊ីងកាមទេសាមគ្គីគឺជាការរួបរួមគ្នាការព្រមព្រៀងគ្នារួបរួមផ្សំផ្គុំគ្នាដូចជាកឹះមួយគេកាច់បាក់ជាកឹះមួយបាច់គេកាច់មិនបាក់ជានន់យើងរៀនពីដើមថាតាចាស់ជរាមានជំងឺចុកផ្សាពើតឈឺហៀបមរណាដង្ហើយស្រែកហៅកូនសង្សារមកជួបជុំគ្នាស្ដាប់ទូលមានតាចាស់ក៏យកចង្កឹះមួយមកឲ្យកូនប្រឡប់កាន់គ្រប់ប្រាណឲ្យកាច់ចង្កឹះនោះបាក់8ខានចង្កឹះនោះបានបាក់សោះសូន្យចង្កឹះមួយកាច់បាក់ប្រាវតាចាស់ក៏ហូតយកចង្កឹះមកបាច់ថ្មីហុចយ៉ាងគ្មេតគ្មៃឲ្យទៅកូនឲ្យកាច់ចង្កឹះនោះឲ្យបាក់សូន្យប៉ុន្តែរត់រូបកូនកាច់មិនបាក់ណែចង្កឹះមកបាច់កាច់មិនបាក់បានឪពុកថានឹងកំឡាំងសាមគ្គីគ្នាវាខ្លាំងអញ្ចឹងចង្កឹះមួយគេកាច់បាក់ចង្កឹះមកបាច់គេកាច់មិនបាក់ចេះមកតសៃទាញដាច់ប៉ុន្តែតគួយឲ្យច្រើនចងតម្រៃជាប់អញ្ចឹងសាមគ្គីនឹងមានន័យថារួបរួមកំឡាំងគ្នាវាមិនមែនតឯងអានឹងឲ្យសាមគ្គីសំជ្រាបសាធុចុះសាមគ្គីនោះទៀតមានប៉ុន្មានដែរសូមនិមន្តប្រាប់មាន3សូមនិមន្តជ្រាបតវៃខ្លះទៅសូមឆ្លើយកាយសាមគ្គីវចីសាមគ្គីមនោសាមគ្គីសូមជ្រាបសាធុចុះសាមគ្គីទាំង3ហ្នឹងវាមានន័យផ្លែកគ្នាយ៉ាងណាសូមនិមន្តបកស្រាយផ្លែកគ្នាត្រង់មួយកាយមួយវចាមួយចិត្តដែលកាយហ្នឹងរូបរាងកាយរបស់យើងធ្វើដោយរួមគ្នាដូចជាបងប្អូននិស្សិតទាំងអស់
ឬក៏ញោមញាតិពុទ្ធបរិស័ទទាំងអស់មិនមកទទួលភ្ញៀវក៏ម្នាក់ឯងទីមកមកទាំងអស់គ្នាមានមកក្រុមចឹងមកជួយលើកភេទជ្ជៈចេះលើកដៃសាពះដូចគ្នាមិននិស្សិតខ្លះសាពះបែរមុខមកមុខនិស្សិតខ្លះដាក់ដៃសាពះទៅក្រោយខ្នងហើយខ្លះសាពះទៅចំហៀងមិនចឹងឯណាអញ្ញលីកម្មចេះធ្វើដូចគ្នាលើកផ្កងទៅលើគេហៅអញ្ញលីកម្មសាពះទៅលើគេហៅវន្តីកម្មថ្វាយបង្គំប្រកបដោយអង្គ5កែអភិវេទនកម្មការងើបឈរនឹងគេហៅថាបច្ចុប្បន្នកម្មការជម្រាបសួរគ្នាហេលោគ្នាចាប់ដៃអលក្ខចោះអលក្ខឡើងគេហៅសាមីជាកម្មការជូនដំណើរគ្នាដោយពាក្យពីវិមាត់ចង់ក៏ទុយថ្ងៃក្រោយអញ្ជើញមកទៀតនឹងឯងគេហៅថាអនុគមនកម្មណោះចឹងចេះធ្វើកាយរួមគ្នាជួយចាត់ជួយចែងជួយលីជួយសែងជួយតបជួយតែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជីវជាបច្ចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងខ្វល់ខ្វាយរៀបចំទៀនធូបបាយសីប្រៃមលូស្លាអាសនៈនេះធ្វើឲ្យទាំងយប់នឹងឯងយប់មិញអញ្ចឹងរួមគ្នាអញ្ចឹងគេហៅថាកាយសាមគ្គីហើយបើមិនសាមគ្គីមកតែមួយអង្គធ្វើឲ្យមិនកើតណោះឲ្យដល់ឲ្យវិច័យសាមគ្គីពលពាក្យវាចាដោយសោតធរហ្នឹងបើអាចារ្យចាប់សាមញ្ញញោមឯនោះចាប់យ៉ាងកាញ់ទៅឲ្យមិនកើតហើយសោតអញ្ចឹងបានជាវត្តណាក៏ដោយវត្តណាក៏ដោយកុំឲ្យវាខុសគ្នាក្បួនបុរាណសារាចររបស់ក្រសួងធម្មការអនុវត្តឲ្យយើងសោតយ៉ាងណាសោតយ៉ាងហ្នឹងទៅវាឯកភាពគ្នាគេហៅវិច័យសាមគ្គីពលពាក្យដូចដូចគ្នាទោះបីភាសាមនុស្សវាខុសគ្នាវាមានទេសៈយោបាយកាលៈយោបាយនិងវណ្ណៈយោបាយនិយាយវាខុសគ្នាតាមក្រៀមភាសាតាមតំបន់តាមពេលវេលាមែនក៏ប៉ុន្តែគោលបំណងសាសនាពុទ្ធគឺដូចជាការសោតធរនឹងដូចគ្នាអញ្ចឹងហើយមួយទៀតចិត្តសាមគ្គីសាមគ្គីតាមផ្លូវចិត្តគេហៅថាមโนសាមគ្គីនឹងដូចជាយើងមកក្នុងទីនេះមានចិត្តអាណិតអាសូរនឹកសំណោះដល់ប្រករណាទីគុណដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាសង្ឃរាជដូចជារាល់ថ្ងៃអាត្មាដែលរៀនសោតមានចំណេះចេះចាំបានប៉ុណ្ណឹងក៏ដោយសារតែជ្រកក្រោមមលុបសម្តេចដែរបើកុំតែបានជ្រកក្រោមមលុបសម្តេចបានរៀនសោតអាត្មាក៏វាមិនចេះដែរអញ្ចឹងបានគេថាឈើខ្ពស់វល់វាខ្ពស់ឈើខ្ពស់វល់ខ្ពស់ឈើទាបវល់ទាបហើយអញ្ចឹងអាត្មាដូចជាវល់អញ្ចឹងដែរបើឈើកាន់តែខ្ពស់វល់វាខ្ពស់តាមដែរហើយបើឈើទាបវល់វាទាបដែរហើយបើឈើកោងវល់ពត់បើអញ្ចឹងទេញោមញិតពុទ្ធបរិស័ទតើញោមញិតក៏នឹកឃើញអញ្ចឹងដែរថាបានប្រសង់គ្រាចលោកអនុគ្រោះឲ្យមានសាលាបាលីសាលាធម្មៈមានប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍បានយើងចេះដឹងធរអញ្ចឹងទៅយើងមានចិត្តនឹកស្នោះដល់ការកសាងដូចគ្នាញោមក៏អនុត្តសាសនាប្រសង់ក៏អនុត្តសាសនាមានចិត្តដូចគ្នាអញ្ចឹងគេហៅថាវិច័យសាគេហៅថាមโนសាមគ្គីប្រគុណម្ចាស់បកស្រាយប៉ុណ្ណេះមិនដឹងពេញមិនពេញយ៉ាងណាទេបើខ្វះទេជួយបំពេញឲ្យកំពុងញាត់ឯណែនឲ្យផងសូមជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងការដែលយើងរួបរวมសាមគ្គីនឹងមានអត្តន័យសេចក្តីល្អប្របីណាស់ញោមការងារធំធំក្តីតូចក្តីបើយើងមិនស្រស់ស្រួលមិនសាមគ្គីគ្នាហើយមិនអាចសម្រេចទេអញ្ចឹងបានជាក្នុងរឿងក្នុងពុទ្ធសាសនាយើងមានរឿងមួយរឿងបបាទអាជាតសត្រូវនោះដែលចង់វាយដណ្ដើមយកក្រុងវេសាលីមកធ្វើជាចំណោះរបស់ខ្លួននឹងហើយក៏បានលើកតបម្ដងជាពីរដងប៉ុន្តែវាយមិនបានដោយសារក្រុងវេសាលីនោះគេមានការមានធររួបរមសាមគ្គីគ្នាមិនដែលបែកបាក់សោះបានចរោវិធីថាយើងធ្វើយ៉ាងម៉េចដើម្បីវាយបំបាក់នៅក្រុងវេសាលីឲ្យមកបាននៅក្នុងចំណោះរបស់ខ្លួនហើយក៏បានចាត់នៅអាមាត្យមួយគឺវេសិការៈព្រាមដែលជាព្រាមជំនាញខាងបំបែកបំបាក់នៅភាពសាមគ្គីនឹងចាត់វេសិការៈព្រាមវិញប៉ុន្តែមុននឹងចាត់ទៅនឹងធ្វើជាឆ្លោះតោះតែងគ្នានៅក្នុងក្រុងរបស់ខ្លួននឹងក្រុងមគធៈនឹងឆ្លោះដេញអាមាត្យនឹងត្រឡប់តលិនដកតំណែងអាមាត្យចេញហើយក៏ដេញអាមាត្យចេញអំពីប្រទេសរបស់ខ្លួនហើយទៅជ្រកនៅនគរវេសាលីនឹងហើយនៅពេលដែលអ្នកគ្រប់គ្រងនគរវេសាលីគិតថាអ្នកទាំងពីរនឹងឆ្លោះតោះគ្នាគ្នាមែនតែនក៏យកនៅវេសិការៈព្រាមនឹងឲ្យទៅបំរើខ្លួននៅឯនគរវេសាលីនឹងរហូតដល់តម្លើងតំណែងវេសិការៈព្រាមនឹងឲ្យជាអ្នកមានតួនាទីធំដឹកនាំប្រទេសគេនឹងផងដែរ
hay ra sĩ ca ra priếm chỉ nẹ miên bà nhá rô vị thi có lọc bách ra hốt đọc bà hát khmê dụ bà chôn dụ en rì bàn hay có prai bị bàm bay bàm bạc mơ tơ thà nẹ nô cô vê sở lây nâng miên ca mình prôm priêng miên ca á on sở phôn chất bay chìa krom chìa phụ chìa kà nạ hay có bán phá nhà đồng năng vấn mà ai bà bát à chìa tạ sở trớ thà đò bế lược tốt vay dô nô cô vê sở lây hay bà bát à chìa tạ sở trớ có bành chìa ai tốt thì hiên tầng ớ lược tốt vì krom sở lây bàn chục chế đôi sở kê đầy bà thà anh chấm bán chìa khnông kâm pi bút sát sà dưỡng lược dột rương nông mộc đồng bay bình chạy thà bà bạch bạc xa mạ kì sắp bà rụp rùm xa mạ kì rùa anh chấm bán chìa bà xa mạ kì dưỡng nâng có dốt tầm ná tàm nâng đá anu thà khnông kà ná chẳng ngon chạy thà cô bòm nòn đại dương bà rụp thư kâm vị thi bòn ni ta miên cô bòm nòn giang nà khá đại tứ anu thà số mà rật tình yếp bọ sài nọ cô bòm nòn này không nọ tì mùi bút tà xa xa nạ xa rà nạ hai dương dô là dương chỉ nẹ căn xa xa nạ đôi khí nha dương chùi khí nha đang bây thai ra xa bút tà xa xa nạ dương có sang xa la mùi cư chùm nay thạc vì ca chẳng bởi dương chanh dầm nè anh cô biết bà chẳng to là xa mạ kì khí nha chẳng xa mạ kì nây tì mùi nè cô bầm nông dương đang bây rùm rùm chỉ nẹ căn bút tà xa xa nạ bởi dương nẹ căn xa xa nạ đôi khí nha dương mình thưa ta ao xa xa nạ nạ kì mà thưa ao dương ấy sấm đại bờ sông cửa riết cái đấy à tham à phê cua bờ ong cái đấy cô bờ ớt miền thạ vị ca sấm mặt tập phê bình thưa đai ruộng nơi bụng bưng bờ sọ bưng bờ sông bờ sông bưng bờ sọ chẳng đai à say nhôm nhiệt đai ấy bờ nhôm nhiệt mình chui à tham à tới sờ là nó cũng đang tơi na tham à cũng đang tơi na đai ấy cột nơi sơn nạn nơi ấy tăng bị chừng hàn bần là bạt láng bờ sông tới bưng bờ sọ chẳng đai chẳng ban thát nẹt can sa sơn á cái sa mực kỳ cái này chỉ cô bẩm nòng mùi cô bẩm nòng tì pí cái ao chmu tha cô nô bạc ca na sa na hai cũng nô bạc ra sở nạ hẹt nức hơi ô bạc ra con mệt đa bây đa đôn ta mà con rà bò dương đại thơ lọc bàn trình châm bây bạch thay ra sai rùa riêng này mình chỉ vứt ruộng tiên bà xong cổ bà ông bà cổ bà cha bằng hát bằng riêng dương ở dương mình chùm này đăng bằng này hãy bờ lúc nơi rùa dương của chùn bài tức nông chùm này trái sạch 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 bay từ lục vinh ở chỗ bờ lúc sạch tờ hóa dương thư mách mình đã thư bọn châm đam mê ở tư của sọt bình chùn tờ ai con bàn dương mà thư bọn nâng nức mà phânay đòn mệt đa bày đà ai phân này tì bây xăng khá rã xã rã nạ hẹt nức hơi nhả dụng dương nâng cô mình tiên mình đang thả sạp ngày nà mà lo hỏi nẹ khá sạp thang ngày nẹ khá sạp dụng nẹ khá sạp bà lúc nẹ khá sạp bà lâm với ọt miên tiên ấy ở bàn phương bọn khá sạp tớ miên bút cao chì mà nụ tiếp đá với nhà bơm đèl bàn phương bọn ấy xó tớ miên đạp bá prù tớ mình đang bà màn liên chân nàm bàn màu mà nụ mà đoàn tiết thế bà chẳng xong bọn tốc bà ca dụ xong khai hỏi ai can xong bọn khá nông tì ní cứ bọn đang bây bà mô nợ thạ vị ca co sang ốp bà thà nà xà là anh ấy xong viên nâng hót chênh ao tớ chia sẻ nà sẻ nạ tiên đại dương khơi nơi chỉ cần cần nê chỉ rà bọ chỉ sẻ mất thị mô đại dương ruộng khá nhiệt vui ai cát cứ côn bầm nông bầm môn bà cháy co sang xà là nê chỉ đàm hẹt phong đai nà ông mà cha xong chìa xà thụ chìa hơi anu thai anh chẳng côn bầm nông nhiệt nhôm chút chìa hơi nhóm cả ná co chấp bác xà là khá nông chất đài hãy bà dương kết âm phí đam chơ với nhà nụ thái đam chơ cả na dương đam mốc để thà ca chút vì chênh móc lại chút đam xoái ca xoái chênh móc lại xoái hãy cho bà dương thơ ca prạc đại dương thơ nè ta lại chênh móc xây ta là nụ thái xong prạc bà sẽ lau ý tiền thơ ca prạc phải chênh mất lùi xong nên môn trìm cả bác chênh mất lùi hãy cho lùi chênh tư ấy tiệm bờ mình trâu tế thuộc cả bác nâng phải chênh mất lùi xong trìm xa thụ trời ơi anh chẳng kiên cư thuộc cả bác nâng chênh mất phải xa lùi hãy bác phải xa lùi anh chẳng bạch chăng nơi bê nà tới gần nụ thái xong nên môn bỏ xa lùi bè bê na tới nó bởi dân đam chúc play chúc bè chan đó là đam ca prát chân play mà ông đang xây đi mình là miệt bây giờ rằng ấy ông cá bán đi bán play bán bè bà con chị ông mà cha bởi như vậy bị thịt bật mềm tên sao nhẹ khơi nhé bởi dân vậy bật mềm tên ca nắng tình tích cái bè với nhỏ bè ta dục nắng rửa sai nó bè hai phần tay đàn rập bò đại dương mươn mình khơi cứ an thì xong rập bò dương chi an thì xong xê na sẽ nạ tiền bà con chị ông mà chắc đôi chìm ràn
ខ្ញុំកណាសូមសួរមួយចុះសំណងដូចគ្នាទេគេកសាងផ្ទះសំណាក់និងកសាងអូតែលគេកសាងធ្វើអីគេសូមនិមន្តប្រាប់អីផ្ទះសំណាក់អូតែលអាហ្នឹងតើទៅសួរអ្នកកសាងមិនដឹងប៉ុន្តែតាមកណាគិតមើលទៅគេកសាងអូតែលហ្នឹងគេកសាងជួលជួលឲ្យអ្នកដែលត្រូវការហ្នឹងទៅដើម្បីបានលុយយកមកចាយហ្នឹងណាណោគេកសាងយកលុយមានន័យថាបើមានភ្ញៀវមកដេកមកស្នាក់នៅច្រើនបានលុយច្រើនអញ្ចឹងសាលានេះគេកសាងយកបន់ហើយបើកសាងយកបន់តែមានភ្ញៀវចូលមកនឹងច្រើនយើងបានបន់ច្រើនដែរហើយគេដាក់អូតែលដាក់ផ្ទះសំណាក់ទៅតែមានភ្ញៀវមកចូលនឹងច្រើនយើងបានលុយច្រើនដល់សាលានេះយើងប្រកាយយើងកសាងទុកយកបន់ឲ្យតណ្ណានឡើងមកធ្វើបន់នៅសាលាយើងបានបន់រហូតហើយតម្រាំសាលានឹងពុកវិញយើងបានបន់រាល់ថ្ងៃប្រសងធ្វើប៉ុនក៏យើងបានប៉ុនណានាចូលមកខែចូលឆ្នាំខែភ្ជុំបិណ្ឌមានថ្ងៃសិលអីគេឡើងលើសាលាយើងគេធ្វើប៉ុនលើសាលាយើងយើងអត់យកលុយយើងយកប៉ុនបានប៉ុនរហូតអញ្ចឹងដែរនឹងហើយជាផ្លែផ្លែរហូតតែធ្វើស្រេចទៅផ្លែរហូតបានសុខបានចម្រើនរាប់មិនអស់ប្រគុណម្ចាស់សូមនិមន្តបេះឆាន់មកសេរីស្ដាធូហេតុបើផ្លែឈើវាស្រួលបេះឆាន់ណាញោមហើយតើបេះផ្កាបនឆាន់បេះឲ្យម៉េចខ្ញុំកណាដូចជាមិនតាន់ច្បាស់ក្នុងចិត្តសោះអនុថាបើសិនជាយើងផ្លែល្មុតផ្លែស្វាយអីបើយើងបេះមកវាថាផ្លែខ្លះគេត្រូវការហូបនៅពេលខ្ចីអាខ្លះវាថាខ្ចីហូបម្កាលទៀតដូចល្មុតអីហ្នឹងខ្ចីហូបម្កាលតលតុំបានគេហូបអញ្ចឹងវាមានកំណត់កាលកំណត់វេលាវាត្រឹមត្រូវតាមខែតាមថ្ងៃអីអញ្ចឹងយើងបេះមកដឹងតែបានហូបប៉ុណ្ណឹងហើយដល់តើបើយើងធ្វើបនកសាងឧបអបសាលាធម្មសភាថ្មីនេះដែលអនុថែថាចេញជាផ្កាយចេញជាផ្លែមកគឺបន់ដែរហើយយកយើងបេះឆាន់នៅពេលណាទើបអាចឆាន់បានអនុថែសូមនិមន្តប្រាប់បើចង់ឆាន់ឥឡូវនិមន្តទៅនិមន្តទៅឆាន់ឥឡូវក៏បានដែរព្រះគុណជាអង្គម្ចាស់ថាខ្ចីបេះមិនកើតទេតលតុំបានគេបេះឆាន់បានឧបមាដូចជាល្មុតបើព្រះគុណម្ចាស់ថាឲ្យតតុំបេះឆាន់បានអញ្ចឹងចាំឆាន់ថ្នោតតុំទៅខ្នោខ្ចីកំឆានញោមញាតពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថារាមរូបាវណរូបាយេជនីសេតការកាបពញ្ចឧតបាណัญចយេតតន្តិឧបាសយ៉ាងទេសੰតិវិជរតោចសទាបញ្ញងបវត្តតិធម្មថាសិលសੰបណ្ណោទេជនីសក្កិមីណោឆ្លោយពាកនឹងទេវតាចូលមកសួរព្រះអង្គក្នុងសត្តមៈសូត្រទី7ទេវតាសੰយុតសគាធវៈទេវតាសួរថាបបពិតព្រះអង្គដល់ចម្រើនកសាងអីធ្វើបុណ្យអីឲ្យឈ្មោះថាបានបុណ្យគ្រប់មុខព្រះអង្គថាយោទតិតេឧបាសយ៉ាងណានាកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យបានបុណ្យនឹងឯងគ្រប់មុខឈ្មោះថាឲ្យបាយគេឈ្មោះថាឲ្យគេជាជំងឺឈ្មោះថាឲ្យគេបានសម្លៀកបំពាក់ឧបមាដូចមនុស្សកំពុងឲ្យឈឺបើដេកហាលភ្លៀងមិនជាទេតលសែងចូលសាលាមកលុបទៅវាឆាប់ជាអញ្ចឹងជួយថ្នាំដែរហើយហូបបាយហាលថ្ងៃមិនឆ្ងាញ់ទេជួយទៅហូបក្នុងនំបានឆ្ងាញ់ជួយបាយទៀតហើយបើមនុស្សខ្លួនទៅទេលងាចូលក្នុងសាលានឹងហប់ហប់ទៅវាបាត់លងាជួយខោអាវទៀតអញ្ចឹងបច្ច័យ4ហ្នឹងឈ្មោះថាជួយគ្រប់មុខដែរហើយទេវតាសួរទៀតថាចុះបុគ្គលបែបណាបានបុណ្យទាំងយប់ទាំងថ្ងៃបុណ្យរមែងដល់បុគ្គលបែបណាបុណ្យរមែងចម្រើនដល់បុគ្គលបែបណាបុគ្គលបែបណាទៅដែលបរិបូរណ៍ដោយធម៌ប្រកបដោយសិលរមែងទៅកាន់ឋានសួគ៌នោះព្រះអង្គបានព្រះអង្គឆ្លើយពាក្យទាំងអស់អំបញ្ញមិញនេះទេវតាសូត្រកេសាំងទិវាចរិតតោចសទាបញ្ញាប្រវត្តិប្រវត្តិតេធម្មថាសិលសੰបណ្ណោកេជានិសកេមីណូបបិទ្ធព្រះអង្គដោយចម្រើនបកុលបែបណាទៅបរិបូរិធប្រកបដោយសិលនឹងតកាន់ឋានសួគ៌ហើយបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកុលបែបណាបានព្រះអង្គសម្ដែងថាអារាមរូបាណានាដាំដើមឈើលំអក្នុងទីវត្តវារាមតាមទីសាធារណៈតាំងពីផ្កាចបាផ្កាចបៃមានលតីមហាហងតយងយុទ្ធផ្កាផ្កាមួនស្រីកលាព្រំដួលដកខមអាសោកជាដើមឡើងទៅឲ្យគេល្អឲ្យគេរមណីរីករាយចិត្តដូចអ្នកធ្វើសួនដាំផ្កាថ្វាយសម្ដេចឬក៏គ្រប់កលែងណានេះមួយចឹងបនរមែងបានទាំងយប់ទាំងថ្ងៃណាញោមហើយបើប្រគេនចង្ហាន់បានតែលោកឆាន់ដល់ទៅធ្វើបនដាំដើមផ្កាបានមិនទាំងយប់ទាំងថ្ងៃមួយទៀតលោកថាវណៈរូបានណាដាំដើមឈើធំធំពីកគីពីកកោះពីបេងនាងនួនច័ន្ទម៉ាក់ប៉ែនកូលេនលាំងសាតពីដងពីថ្នោតពីខ្នោពីស្វាយឬថារសាព្រៃឈើរបស់គេដែលមានស្រាប់ជាមនុស្សទៅឆឹងទៅឆៃក្នុងទីវត្តអារាមតាមទីសាធារណៈបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកុលពួកនឹង
អ្នកណាជីកអាងជីកបលាយជីកស្រះជីកតពាំងជីកបឹងជីកដងធ្វើពីងធ្វើបោតធ្វើប៉ាន់ធ្វើស្រះសម្រាប់គេដងគេងូតគេផឹកគេប្រើប្រាស់ទឹកបានបន់ទាំងយប់ទាំងថ្ងៃអ្នកណាកសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យឬក៏ចេញថ្លៃទូកដរចម្លងឲ្យគេបានបន់ទាំងយប់ទាំងថ្ងៃអ្នកណាកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យមានកុដិមានសាលាមានព្រះពហិបត្រនោបច្ចេកដីប្រស្រីមហាពោធិព្រឹក្សនឹងបានបន់ទាំងយប់ទាំងថ្ងៃណោះបានទាំងយប់អាម៉េចយើងនៅឯផ្ទះនោះកំពុងតែអង្គុយមើលទូរទស្សន៍កប់កប់កប់បុកមលូបដាអើចឹងទៅស្រាប់តែឃើញគេផ្សាយទូរទស្សន៍មានរូបសាលាអឺអញបានកសាងសាលាវត្តបទុមគេដែរត្រេកអរព្រឺតពេលយប់បានបន់ទាំងយប់នឹងទៀតពេលថ្ងៃកំពុងជិះឡានជិះម៉ូតូនឹកឃើញកលេចទៅឃើញវត្តណានោះមួយមានសាលាឆាន់អើអញបានកសាងសាលាវត្តបទុមដែរត្រេកអរក្រើតបានបន់មកក្រើតពេលថ្ងៃនឹងទៀតត្រេកអយុគបានប៉ុនយុគត្រេកអថ្ងៃបានប៉ុនថ្ងៃរួចវាមិនងាយអស់មិនងាយអលោះដោយថារបស់នឹងវាយូរគេធ្វើពីដែកពីគ្រោះពីខ្សាច់ពីស៊ីម៉ង់បេតុងក្រូអាស្ពេត្រូអាតូអាប៉កែមួមទួមទៅវាមិនងាយបាក់វាមិនងាយបែកវាមិនងាយខ្ទេចខ្ទីបានប៉ុនច្រើនអញ្ចឹងទៅណែអានឹងដែលបានប៉ុនយុគទាំងថ្ងៃញោមញាតពុទ្ធបរិស័ទទាំងឡាយមកបែបទៀតម៉ែឪដូនតាយើងស្លាប់ទៅមិនដឹងថាគាត់បានទៅនៅទីវិមានណាទេហើយដល់អញ្ចឹងយើងធ្វើកសាងគាត់សាលានឹងឧទ្ទិសជាសនាធនៈទឹកដល់គាត់គាត់បានជាសនាធនៈទឹកហើយមកបែបទៀតដែលយើងស្លាប់ទៅនឹងទៅកើតនៅខ្ទមណាឬផ្ទះណាវិមានណាទេអញ្ចឹងយើងកសាងឯនេះទុកវិមានអាចផុសចាំឯលើដូចជានន្ទយឧបាសកអញ្ចឹងគាត់ណាថ្វាយកសាងសាលាថ្វាយព្រះអង្គឯព្រៃឯស័យបតនៈមេគទាយវ័នសាលាផុសចាំឯតាវតឹងឯនោះបាទមកលៀនទៅជួបសាលានឹងសួរទេពអប្សរថារបស់ណាណាថារបស់នន្ទយឧបាសកឯនេះឆ្ងល់ឲ្យមកសួរព្រះអង្គឲ្យមនុស្សមិនទាន់ស្លាប់ផងសាលាវិមានផុសចាំមុនអញ្ចឹងថាអីត្រូវឲ្យមកលៀនឯងឃើញផ្ទាល់ឲ្យចាំបាច់មកសួរថាគុតធ្វើអីទៀតនឹងផលបុណ្យរងចាំអ្នកមានបុណ្យអញ្ចឹងយាយណាប្រងទៅកើតឋានសួគ៌នោះម្លេះគិរិយវិមានទុករួចស្រេចហើយហើយយាយណាប្រងមកកើតជាមនុស្សកូនអុកញ៉ាណានោះម្លេះគេធ្វើផ្ទះទុករួចអស់ហើយអានឹងផលបុណ្យដល់យើងស្លាប់ទៅទៅកើតកូនផ្ទះនឹងតែហ្មងបើយើងយករឿងនឹងមកវិភាគវាឃើញអញ្ចឹងចឹងអានឹងយើងរៀបចំទីកន្លែងសម្រាប់ស្នាក់នៅយើងទុកឲ្យតែយើងមិនបានរៀបចំទុកវាអត់កើតបានជានន្ទយឧបាសកស្លាប់ទៅទៅកើតកន្លែងខ្ពង់ខ្ពស់នឹងមែនញោមឲ្យស្រាប់តែប្រពន្ធគាត់មិនជ្រះថ្លាទៅរស់សាលានឹងចោលលោកធ្វើបន់ស្អីបានបន់នេះសាលាអីរស់ចោលនេះអស់លោកមកបិណ្ឌបាតជេរបន្តិចផ្ដាសាលោកនេះលែងមកបិណ្ឌគ្មានពីណាដាក់ចង្ហាន់ឲ្យឲ្យទីនេះប្តីងប់ហើយពីដើមឆ្លោះគ្នាម្ដងរឿងប្តីធ្វើបន់ប្រពន្ធមុខមិនរីប្តីធ្វើបន់ប្រពន្ធមុខមនិចឲ្យតែឃើញប្រគេនលោករៀងច្រើនបន្តិចប្រពន្ធនោះមុខមនិចខំឆ្លោះគ្នាលែងគ្នាចាស់ចាស់ស្រួលគ្នាឲ្យបានគ្នាវិញទៅគ្រាន់តែធ្វើបន់ដល់ថ្នាក់លែងគ្នាអីចឹងបានគ្នាវិញដល់តែលើកហ្នឹងប្តីស្លាប់ទៅទៅរស់យកមកអាសាលាហ្នឹងធ្វើអីមិនកើតទៅធ្វើអស់ដុតជាបន្តិចផ្ដាសាលោកទៀតដល់ពេលនៅថ្ងៃតែ7ថ្ងៃទៀតត្រូវស្លាប់ពួកយមបាលដែលមានតួនាទីមកដើរយកមនុស្សហ្នឹងទៅឃាត់ទៅប្រាប់នាងឲ្យនាងធ្វើបន់នៅកលោបានល្អនាងអើយតែ7ថ្ងៃទៀតយមបាលពួកខ្ញុំនឹងមកយកនាងហើយអញ្ចឹងនាងខំធ្វើបន់អញមិនជឿទេអញមិនជឿបាត់ទ្វារឲ្យចិត្តស៊ីបាយឲ្យឆ្អែតចាក់សោ7ជាន់សងំក្នុងផ្ទះមិនខ្ចីចេញដល់ថ្ងៃហ្នឹងយមបាលមកចាប់ហែងជាងផ្ទះលូកយកខ្វោបទៅបាត់ប៉ិនតែយើងដឹងថានាងហ្នឹងស្លាប់ដោយសារខ្យល់កោឬក៏កៀងបេះដូងហ្នឹងទៅប៉ិនបើផ្ទៃក្នុងគេគេចាប់យកវិញ្ញាណព្រលឹងហ្នឹងទៅបាត់ហើយអាហ្នឹងទៅតាមរឿងហ្នឹងណាគេមិនតន់យកទៅបោះអីនៅរੂគេយកទៅបរាជ័យប្តីឃើញទៅឋានសួគ៌ក៏លែងឃើញប្តីគេចាប់ដៃសងខាងយួរទៅបងអើយជួយខ្ញុំផងបងអើយគេយកខ្ញុំទៅបោះនៅរੂឥឡូវហើយបងអើយជួយខ្ញុំផងប្តីងាកមកថាណែមឹងអបលៈហួសពេលហើយនាងយើងជួយនាងណាត់បានទេយើងធ្លាប់ឲ្យនាងធ្វើបុណ្យរសាសិលឲ្យនាងធ្វើទាននាងបែរទៅជាឆ្លោះទាស់រហូតដល់លែងគ្នាឥឡូវនាងបានជាបន្តិចផ្ដាសាភិក្ខុសងនាងរੂសាលាដែលយើងថ្វាយដល់ប្រពន្ធហើយទៀតឥឡូវយើងជួយនាងមិនបានទេនាងទៅតាមយថាកម្មនាងចុះគេយកទៅបោះប្រងក្នុងដៅនរកឆេះទាល់តែថ្ងៃនេះមិនទាន់ឡើងមកវិញផងញោមមើលឃើញណាណែវាខុសគ្នាអញ្ចឹងអញ្ចឹងបានជាវាមានរឿងណាអ្នកកសាងសាលាហ្នឹងកវំបតិជាក្មេងកបីសោះគ្រាន់តែចាក់ដីឲ្យភិក្ខុសង្ឃក្រៅជាពកាត់ដើមឆេះធ្វើមលុបក៏បានទៅឋានសួគ៌ចុះមកបានបួសឥឡូវរួចចាក់ទុកបាត់ទៀតហោអកាសបៈនាំប្អូននាំភិក្ខុសង្ឃមកលេងផ្ទះហើយទៅលោកមានប្អូនកំមុំមួយហ្នឹងកើតស្រែងពេញខ្លួនហើយញោមស្គាល់ស្រែងអត់ដល់តែកូនប្អូនកំមុំកើតស្រែងលោកសិតតែកំឡោះកំឡោះឧបមាថាកំឡោះប្រហែលអាត្មាអញ្ចឹងទៅណាដល់អញ្ចឹងទៅ
นียงเอียนมันเห็นเจนเมาประกาศสปะลกสัวทาไอ้น้าเนียงรู้ให้ในมันเคยเมาเนียงมันเมาประกาศสปะแต่หายมาทันเนียงเนียงมันจองเถิดบอลเนี่ยถัดเถื่อปนเอาไปอ่อนเมียนเลยเถื่อจอเนียงเมียนเครื่องอภารณะคลาดทำเมียนอาเมียนลุกมาจังจามาทำมาช่วยเนียงดอกอาเครื่องอภารณะคลาดอยู่ตึลุกเต๋อก่อสร้างสลาชิมวยลูกบองลูกบองก่อสร้างสลานั่งรวยสลายเต๋อเอาเนียงนั่งเบาสมอาหอยอาศัยเนียงนั้นดอลลาร์ในซองเบาสลานั้นวิชีนแต่มาดองแต่มาดองล้างสะอาดอากาศไหลนาชีออสอาดมีตะดอกกาลธรรมนกินสไวเคยเนี่ยการใส่หรือมหาตาตัวบวชได้ชีบกิเมนอะไรยังคือท่าใส่บริการโดยรบดักนำตัวชีบริการโดยกำเปียบอชีซอตอนละกิมอบสมรามนั้นรวมรวมเปียกิบันไปฉาบชีดอลลาร์เนียงนั้นปอปอตึ้งเสียแต่จิตดอลไงจิตชีได้ดอลไงฉลองบัดนึกซอลอยู่มอนึกซอลติดอลไงฉลองประพุทธยิงมาเตสนาเนียงเอียนรถปูนมันเห็นเชนเมาบ้านประพุทธสัวรอมาจากสลาเนียงนึงมันเห็นเชนก็แต่หาเนียงนึงเมาบ้านประอองสัวทันเนียงจองดังเลยการสายนึงจองดังทำเมาพี่ไอ้ได้จองดังจองดังเนียงเมาพิสิกได้กล่าวพิชิตมนเนียงเชียแกะมาหายใส่สดาจันนายนคืนสดาเตอร์สลายใส่สนมนั่งเนียงยกขยายแต่ดาวกิลมัวตัวรวยกันไรกิดได้พองปลอมเลียบเกยพองตอนกิลมัวเต๋อบ้านเชียงเนียงนั่งการเมานั่งใส่นั่งรบโรยเชียดเมาแจ่บ้านเนียงนั่งสดับทอเชียทลาสมรัยดอลซาวต้านระเบสไรอ่อนลิ้นสะอาดพลึงนมองโยมอ้อยมันอยู่ประมาณเนียงนั่งก็สลับพอดปีเนตเต๋อตะการขนมทานสู้ตะการจะล็อกเตะบอลสมบูรณ์ป้าลชาวลาวปิ้งทานสู้รูปเนียงนังไอ้ไข่อาจารย์นอมเอาเทวดากระลิกลงโซสับสำเร็จลอนเอิงกองปลุกไตจำนองในตอนห้าเทวบทมวยใส่ถักบานขย่มบานขย่มปีปลุกเนียงการจอมคันใส่มาถัดเลือดใดขย่มเจนานามันเตยคาบานออกโลกไอเทวดามวยเตี้ยใส่ทายาโลกเทวดาเวงใดกระปงแต่พลัดจัดปลุกรูปใส่เลยสกอใดเกใดไอเทวดามวยเตี้ยโปลังทันแน่โลกเทวดากองไข่ไรเนียงนังกูเพลงขย่มเจแสดงรวมการตรองใจได้ขยมนะเตี๋ยปอดมวยเตี๋ยกับคำปรังเงือบชอสันทังกระดานไปจ้าทานเนียงนี่เป็ดจิ๋วกูสนายหาขมิ้นตรายกาบานออกโลกไอ้เตี๋ยน่อวิตกาจะล็อกเตี๋ยปอดตั้งบุญกีสลันตัดตามขณีเอาไปง่ายดอลใจมันได้สายจังเติ้ลนอมขณีสมไรเติ้ลต่อขดายตดอลทานปะอันนาเกาใส่เอาช่วยวินิชัยโรคจะติดท่อแล้วปะดาวจะเอาปะอันช่วยกัดขดายยาวปะดาวตดอลทานปะอันพเนจรปะอันแบบมันใส่สูรก็เลยเคยแต่เนียงนั่งสำลังเนียงนั่งมันจองตักทะเลก็สัวเตวปอดต่างออกขณีมาการสำนักยังเมียนกาไอสู่ให้โลกมือเนียงนั่งตีเตวปอดท่าบ่อปัดเปรียสมัติเตปานใส่มวยใจขณีมันได้เอาไปอ้องรอยติดทอเอาใจมันได้ยังไม่สตูดท่าสลายเรียงคลุนเอาเบื่อจังทลายสิกระไดสลายนั่งยืนสตาร์มือสลายปัญญาจำยังวินิจฉัยเอาเตวปอดมือกินลางมุนเกี่ยขยมปอองสลายเนียงนั่งคลังจึงกี่ปมพอดเป็นนาได้เคยเนียงนั่งแบดดงขยมพองกระดุกกระเดะกระดุกกระเดะโดยสกอเจกิไวกันดาเรื่องร่นในสังเครียมจังโดยสกอเจกิไวกันดาเรื่องร่นในสังเครียมโอ้สลายคลังจังเลยสังเครียมเตะบอลมวยตีนเตะบอลมวยตีนกินเลือดล้างถักขยมพองสลายจริงกิเป็นนาได้ขยมเคยเนียงนั่งพเนจรขยมสำลังเนียงนั่งโฮเจงสิกระได้สนายฮาปีครวนมันแจออกโดยตะชูโฮทะเลไปเลือกกระปูพนมยังบองโอ้สลายคลังจังเลยสังเครียมเตะบอลมวยตีนเตะบอลมือเตะขยมบ้องตะลันคลังเชียงเกเป็นนาเด็กขยมมือเนียงนั่งพเนขยมคอมสำลังเนียงนั่งเลียนแจงพลายมาคลังกลายโดยพเนกระดามยังบ้องโอ้คลังแมนต่อสู้นะวันทันเลยสิ่งพอเตะบอลมือเตะเตะบอลมือเตะลายมาทักขยมบ้องเนี่ยตะลันคลังเชียงเกเป็นเด็กขยมสำลังเคยเนียงนั่งกระตุยพเนขยมบ้องหยอกบอกวิ่งได้กระตุยตุ้งกระดักเลือกระปูเช็ดใดยังบ้องตะลันคลังหาเลยกิ่งกุยจำดับซาลกรอมเจนยังเลยปันเกวินิชัยท่าเบตามสดับกาเบาสลายระบอเนี่ยตั้งออกขณีมอนนั่นคือสลายคลังแม่นสลายคลังนะปันโดยที่อาจในตกตรอมบ้านแน่ยัยปิดขยมมาในวันนี้ขอนนะเคยเนียงนั่งเพลียมขยมสมรจัดรวยย่อยเบิ่มเหมือนปานเนียงนั่งเจียแกะมาให้ใส่ขยมเตสลับอ่ะเลยจอดออกลูกกระมังเตะบอลนักท่าโวระมังไอ้นอมมาเบิ่มบานถวายปันปันสลับอ่ะเลยอ่ะบ่อยฉันถวายปันปะดาวอีท่านบ้าปะดาคเนี่ยมาเวงตะเตออดตะมองนั้นมาปีนิไซที่ไปเตาอยู่มวยปะอัน